វាយមកគឺឈាមហូរកាត់ភ្នែកខ្ញុំហូរច្រើនដែរក្តីបារម្ភរបស់ខ្ញុំគឺខ្ញុំខ្លាចម្យ៉ាងខ្លាចថាអាជ្ញាកណ្ដាលគាត់ប្រឈប់ខ្ញុំឯងទីមួយចន្លោះដើមទឹកមួយគឺកីឡាករដៃគូប្រកួតរបស់ខ្ញុំហ្នឹងគឺគាត់ចេញអាវុធធ្ងន់ប៉ុន្តែគាត់ថាយើងមិនមែនវាយសម្រុកគ្នាទេប៉ុន្តែយើងចេញមួយមួយធ្ងន់អញ្ចឹងអាវុធយើងចេញមួយមួយធ្ងន់ទៅវិញទៅមកដូចគ្នាបងដល់ពេលទឹកពីរទៅបានយើងបដូរការប្រកួតវាយចែកទេសផ្សេងទៀតគ្រូអាជ្ញាកណ្ដាលខ្លាចគាត់ប្រឈប់ព្រោះខ្ញុំឃើញវាយមកគឺឈាមហូរកាត់ភ្នែកខ្ញុំហូរច្រើនដែរក្តីបារម្ភរបស់ខ្ញុំគឺខ្ញុំខ្លាចម្យ៉ាងខ្លាចថាអាជ្ញាកណ្ដាលគាត់ប្រឈប់ខ្ញុំឯងប៉ុន្តែបើសិនរឿងអាវុធកីឡាករថៃគឺគាត់អាវុធគាត់ធ្ងន់ហើយល្អកែងដល់ពេលចូលទឹក2ទឹក3ទៅគឺអ្នកឲ្យទឹកគឺគាត់ព្យាយាមប្រាប់យើងថាធ្វើម៉េចតាមស្អិតជាមួយគាត់លេងជង្គង់លេងអីឲ្យបានច្រើនគិតទី1គឺអ្នកឲ្យទឹកគាត់ថាចូលឡាំលេងជង្គង់ឲ្យបានច្រើនហើយខ្ញុំគិតថាដោយសារអ្នកឲ្យទឹកគឺគាត់នៅក្រោមគឺគាត់ឃើញចំណុចខ្វះខាតដៃគូប្រកួតរបស់យើងច្រើនជាងយើងវាយព្រោះយើងមានភ្នែកតែ2ឯងអញ្ចឹងអ្នកឲ្យទឹកគឺគាត់មានភ្នែក6ណោះដោយសារអ្នកឲ្យទឹកដល់3នាក់ដល់អញ្ចឹងគឺគាត់ឃើញចំណុចខ្វះខាតអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាទឹក3ឬក៏ទឹក2ហ្នឹងគឺខ្ញុំធ្វើមិនក៏ដោយទោះអាញាកណ្ដាលគាត់ប្រឈប់ខ្ញុំក៏ដោយគឺខ្ញុំនឹងព្យាយាមចូលលេងចិត្តលេងចាប់ជង្គង់ជាមួយគាត់ធ្វើមិនឲ្យស្អិតជាមួយគាត់មកគាត់ដល់ពេលយើងចូលចាប់ជង្គង់គាត់ព្យាយាមប្រើចកេះគាត់ធ្វើមិនឲ្យគៀកជាមួយពោះយើងដើម្បីឲ្យយើងនឹងអត់បានវាយចូលជង្គង់ពេញពេញយើងបានធ្វើលើកផ្ទះចកេះលើកផ្ទះអីគាត់អញ្ចឹងបើសិនគាត់រៀងអប់ថោយតិចទៅស្រួលយើងចាក់ជង្គង់ស្រួចបាទជាដំបូងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនចូលរួមទស្សនានៅស្ថានីយ៍ PNN នេះផ្ទាល់ឬក៏តាម page PNN ឬក៏តាម page ស្រាបៀ Gainsbird តែងតែគ្រប់គ្រងរូបខ្ញុំផ្ទាល់មិនថាកីឡាករផ្សេងផ្សេងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនការធ្វើដំណើរត្រឡប់ទៅគេហដ្ឋានវិញជូនពរសុខសប្បាយតាមផ្លូវបាទអរគុណ រូបភាពបញ្ជាក់ជូនបាទនៅមុននេះបន្តិចបាទនៅពេលដែលសរតអុកមកជង្គង់មកជង្គង់បាទអឺកងលំពងបាទគាត់ធ្វើដៃថាអត់អីអត់អីបាទ8ជង្គង់ជាប់ជាប់គ្នាបាទតែនៅពេលដែលអេឡង់ពេញពេញបែបនេះបាទរកតែធ្វើដៃធ្វើអត់កើតផងជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមរុន